ឃើញម៉ាស៊ីនភ្លើងគេតូចអញ្ចឹងណាប៉ុន្តែប្រើបានរហូតដល់ទៅ200អាំពែឆាប់បងបងស្ដាប់សិនសម្រាប់200អាំពែហ្នឹងណាគឺយើងផ្ដោតទៅលើប្រភេទប៉ុបផ្សារប៉ុបផ្សារដែលមានកម្លាំង200អាំពែដែលអាចប្រើជាមួយនឹងធុក3លី2ចុយណាមិនត្រឹមតែយើងអាចផ្សារបានទេយើងគ្រាន់តែតដូចចេញមកណាសម្រាប់ម៉ាស៊ីនហៀក៏អាចប្រើជាមួយនឹងម៉ូទ័រឆាបឬក៏ម៉ូទ័រកាត់បន្ថែមទៀតផងដែរឬក៏បងបងចង់ប្រើជាមួយនឹងអំពូលអីតិចតួចហ្នឹងគឺតាមការដ្ឋានតូចៗឬក៏ចង់យកទៅតាមចំការដែលបងបងគាត់ចង់យកទៅផ្សារដៃតិចតួចនៅផ្ទះអីហ្នឹងណាមកមើលជាមួយនឹងប្រភេទនេះគឺដឹងតែត្រូវតែម្ដងចាសម្រាប់តម្លៃក៏ពិសេសជូនដែរហើយជាប្រភេទស៊េរីថ្មីដែលយើង update មកគឺរូបរាងគឺពិសេសតែម្ដងដូចជាក់ស្ដែងអីការប្រាក់ឆាបយើងអាចផ្សារក្នុងពេលតែមួយគឺអត់ពិបាកក្នុងការដែលយើងចំណាយទៅប្រើទៅលើភ្លើងរត់ផងចំណាយទៅលើសម្រាប់ម៉ាស៊ីនទៅលើម៉ូទ័រឆាបម៉ូទ័រកាប់ផ្សេងអីទេទិញតែម៉ាស៊ីននេះមួយគឺដឹងតែចំណេញហ្មងចំណេញក្នុងការផ្សារក៏បានកាត់ក៏បានតើភ្លើងក៏រត់តែបានទៀតអញ្ចឹងជាក់ស្ដែងសម្រាប់ម៉ាស៊ីនភ្លើងដែលយើងចេញមកស៊េរីថ្មីនេះជា model Mosto ប្រភេទប្រើសាំងអូងាយស្រួលចល័តមែនតើចាដែលយើងអាចប្រើសាំងហើយស៊ីប្រេងគឺតិចខ្លាំងបំផុតតែម្ដងសម្រាប់បងបងដែលគាត់យកទៅប្រើប្រភេទនេះគឺមានមកជាមួយនឹងក្បាលផ្សារតកមកស្រាប់តែម្ដងចាដែលងាយស្រួលក្នុងការភ្ជាប់ខ្លាំងមែនតើដោយសារវាមានឡតមកស្រាប់តែម្ដងហើយក៏យើងអាចទាញកត្រាក់មកគឺតាមមួយឆុចឯងគឺប្រើបានតែម្ដងគឺងាយស្រួលខ្លាំងអញ្ចឹងសម្រាប់បងបងដែលចង់បានជាមួយនឹងម៉ាស៊ីនភ្លើងដែលងាយស្រួលចល័តអាចប្រើបានភ្លើង220វ៉ុលចាហើយសម្រាប់ម៉ាស៊ីននេះមកពីឈុតតែម្ដងគឺមានជាមួយនឹងជាឡាវចាក់ប្រេងក៏ដូចជាឡតដែលយើងថែមជូនហើយមានជាស្រោមដៃវ៉ែនតានិយាយទៅគឺមួយសេតទាំងអស់តែម្ដងសម្រាប់អតិថិជនយកទៅប្រើគឺគ្រាន់តែតមកគឺដល់ប្រើបានតែម្ដងហើយប្រភេទប្រើសាំងស៊ីប្រេងតិចចាអញ្ចឹងម៉ាស៊ីនជាបងបងចង់បានជាមួយនឹងម៉ាស៊ីនភ្លើងមួយគ្រឿងនេះកុំភ្លេចតាក់ទងមកកាន់ page យើងណា។